ហើយកំពុងតែសប្បាយចិត្តញញឹមខ្ជិតនៅក្នុងឋានៈនេះអាមេរិកវាយចូលវេណេស៊ុយឡានៅពេលអាមេរិកចូលវេណេស៊ុយឡាសង្គ្រាមរបស់ថៃដែលអត់ទាន់មានអ្នកណាកោតទោសវាខ្លាយទៅជាសង្គ្រាមដែលអត់មានកំហុសដូច្នេះបើយើងថ្លឹងពីសកម្មភាពការទូតរបស់កម្ពុជាវាធ្លាក់នៅក្នុងភាពខ្សោយនៅពេលដែលសកម្មភាពកក្លឿនឆ្លៀនពៀនរបស់ថៃវាខ្លាយទៅជាសកម្មភាពដែលអត់មានទោសបងប្អូនឃើញទេការប្រែប្រួលនៃពិភពលោកវាអញ្ចឹងបើសិនជាអាមេរិកនិយាយទេថៃវាយចូលដីខ្មែរចិត្តថៃវាប្រាប់អាមេរិកថាលោកឯងវាយចូលដីគេតែចំណែកខ្ញុំមានមូលហេតុហ៊ុនសែនគាត់ជាស្ដេច scam អញ្ចឹងខ្ញុំវាយតែកន្លែង scam ទេហើយពាក្យមួយម៉ាត់តែកងទ័ពថៃវាប្រកាសវាថា we don't fight you we don't fight the people we don't fight your army but we fight scammers we are fighting scam army មានន័យថាម៉េចមានន័យថាអាមេរិកថាខ្ញុំអត់មានទៅប៉ះពាល់ប្រទេសវេណេស៊ុយឡាទេខ្ញុំវាយ narco terrorist បើអាមេរិកវាយ narco terrorist បានណាបើអាមេរិកវាយ narco terrorist បានថៃវាយ scammer បានទេថៃមិនខ្លាំងដូចអាមេរិកទេអាមេរិក100ថៃតែមួយទេប៉ុន្តែថៃខ្លាំងជាងខ្មែរខ្លាំងជាងហ៊ុនសែនអញ្ចឹងក្នុងនាមវាយហ៊ុនសែនដោយដាក់ស្លាកថាហ៊ុនសែនស្ដេច scam បានទេកងទ័ពថៃវាយុទ្ធភូមិភាគទី2វាប្រកាសថាយើងអត់បានវាយខ្មែរទេយើងមិនមានអីជាមួយប្រជាជនខ្មែរទេយើងអត់វាយកងទ័ពខ្មែរយើងវាយ scammer យើងវាយ scam army តើគេអាចលើកបន្ទប់ហ៊ុនសែនជាស្ដេច scam ទេចម្លើយថាអាចចុះបើគេយកផ្លាកហ្នឹងមកប្រើតើគេវាយយើងបានទៀតទេ yes or no ឆ្លើយសាប់មើល yes or no យោងទៅតាមទស្សនវិជ្ជាដែលកើតឡើងតើគេអាចវាយយើងបានទៀតទេអានេះហើយគឺជាការប្រែប្រួលណាអាហ្នឹងហើយជាការប្រែប្រួលបងប្អូនឃើញយើងត្រូវចេះគិតណាអញ្ចឹង international intervention scenario ណា diplomacy គេថាបើការទូតវាធ្វើមិនកើតវាត្រូវវាយកាលណា diplomacy fail គេវាយហើយមានពាក្យមួយទៀតថា regime change តើទៅអនាគតវៀតណាមហើយនិងថៃតើទៅអនាគតវៀតណាមហើយនិងថៃគេអាចធ្វើ regime change នៅកម្ពុជាបានទេនេះ yes or no តើថ្ងៃមុខគេ claim ថា diplomacy នេះវា fail អញ្ចឹងគេត្រូវប្រើនោះគឺការវាយចូលការកាប់ហើយដូរ regime ឃើញទេអានឹងហើយគ្រោះថ្នាក់អានឹងហើយជាគ្រោះថ្នាក់បងប្អូនឃើញគ្រោះថ្នាក់ទេឃើញគ្រោះថ្នាក់របស់ខ្មែរយើងទេឃើញទេបងប្អូនយល់ទេ international intervention scenario អន្តរកម្មយោធាចំកាប់ដោយគេប្រកាសថា diplomacy វា fail invasion regime change កំពុងកើតនេះហើយចុះនេះអានេះស្អីមេដឹកនាំតែគេចាប់តែពាក្យចាប់ណាឧត្តមសេនីយ៍ម្នាក់វិភាគថ្ងៃមិញនៅអាមេរិកថាតាមពិតដូណាល់ត្រាំមិនចាំបាច់ចាប់ទេអាចបាញ់កំទេចវិមានរដ្ឋាភិបាលរបស់ម៉ាឌូរ៉ូបាន